ដោយមានការអនុស្សរឡាញ់អំពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាទៅលើខ្ញុំបំរើរបស់គាត់គឺទ្រង់បានផ្ដល់នៅពេលវេលាឬក៏រដូវកាលដើម្បីធ្វើអ៊ីបាដាតដែលទទួលបានបះឡាច្រើនជាទីបំផុតហើយពេលវេលាទាំងនោះដើម្បីឲ្យខ្ញុំបំរើរបស់គាត់ទាំងអស់បញ្ជិតខ្លួននឹងអ៊ីបាដាតទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡា នៅក្នុងចំណោមរដូវកាលទាំងនោះវានោះគឺ10នៃថ្ងៃ10ថ្ងៃនៃខែសុលហិជ្ជានោះគឺជារដូវកាលដែលអល់ឡោះបានប្រទាននិងបានផ្ដល់ផលប្រយោជន៍ទៅលើខ្ញុំបំរើរបស់គាត់ច្រើនមហាសាលហើយនៅក្នុងចំណោមវាគឺមានថ្ងៃ8ថ្ងៃ9ជាមួយនឹងថ្ងៃ10 ហើយថ្ងៃទាំងនោះគឺអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានឲ្យតម្លៃនិងផលប្រយោជន៍ជាច្រើនសម្រាប់អ្នកដែលបានធ្វើនិងអនុវត្តនៅអ៊ីបាដាតទាំងឡាយនោះដោយដែលអល់ឡោះតាអាឡាបានហ្វឺរម៉ាក្នុងអល់កូរ៉ានអល់ការីម والفجر وليالٍ عشر ហើយមាននៅក្នុងហាឌីសដែលរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ្វសាឡាំបានលើកឡើងថាថ្ងៃដែលល្អបំផុត នៃថ្ងៃឌុនយ៉ាវានោះគឺ10ថ្ងៃនៃខែសុលហិជ្ជានេះឯងអាប៊ូអ៊ូស្មានអានណាឌីគាត់បានលើកឡើងថាបណ្ដាអ្នកសម័យមុនគឺគេបន្ថុំនៅ3ប្រភេទនៃ10ថ្ងៃវានោះគឺ10ថ្ងៃចុងក្រោយនៃខែរ៉ាម៉ាដនដប់ថ្ងៃដំបូងនៃខែសុលហិជ្ជានិង10ថ្ងៃដំបូងនៃខែមូហាររ៉ម ابن عباس رضي الله تعالى عنه قد بان دق لان تانا بيان برساة تا كمين تنغينا دال عمال صالح لعا پوت پوت الله تعالى زلان جيان امبي بان دا تنغي تنغ دي لاي وينو كو جي دب تنغي ناي تنغي زل حجة بو كي كو بان سو تا هاي رسول الله تاو جي هات تام پلو الله من سما نغ دب تنغي تنغ تي رسول الله كو بان شلائي تا تو باي جي បាំងសាប៊ីលឡាក៏មិនស្មើនឹងដប់ថ្ងៃនោះដែរលើកលែងតែបរោះដែលចេញទៅច្បាំងនោះទាំងខ្លួនរបស់គេនិងទ្រព្យសម្បត្តិរបស់គេក្រោយមកគេមិនបានត្រឡប់មកវិញឡើយហើយអាម៉ាល់សាលេះវានោះគឺមានច្រើនប្រភេទដូចជាបូដូចជាសម្បះយ៉ាងឬក៏ហ្សីគីរសិតកោះអ្វីផ្សេងៗទាំងអស់នោះក៏សុទ្ធតែជាអាម៉ាល់សាលេះ ហើយប្រការដែលយើងអាចធ្វើនៅបានល្អប្រសើរបំផុតនៅក្នុងចំណោមដប់ថ្ងៃនោះវានោះគឺបូផ្សេងអំពីថ្ងៃទី10បណ្ដាប្រពន្ធនាប៊ីក៏បានលើកឡើងថាម៉េចរ៉ាស៊ូលឡោះសល្លឡោះអាឡៃវ៉ាសាឡាំបានបូនៅថ្ងៃ9នៃខែសុលហិជ្ជាហើយទន្ទឹមនឹងនោះគឺហ្ស៊ីគីរតាក់បៀរទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាហើយនៅក្នុងចំណោមខែសុលហិជ្ជានោះដែរគឺគេធ្វើរុកុនហាជី ដោយដែលរ៉ាស៊ូលឡោះបានលើកឡើងថាហាជីមាប្រូរគឺគ្មានត្រូវបានគេតបស្នងក្រៅអំពីឈូរការរបស់អល់ឡោះនោះទេហើយអាម៉ាល់សាលេះនៅក្នុងចំណោមនោះទៀតគឺធ្វើកូរបាន